សួស្តីរីគីកុំកុំ បាទសួស្តី ជុំយើសោះបាក់ជ្រុំ សក់នេះអស់តោះហ្មងសក់ម៉ូតថ្មីហ៎ មកថ្មី ម៉ូតថ្មីលាបប៉ុន្មានថ្ងៃហ៎ រៀបតាំងពីប្រកួតសាមុន អូលាបតាំងពីប្រកួតសាមុនហ៎សក់ចេញមកសក់ធីមខ្លារខិនហ្មង បាទ បាទសប្តាហ៍ដូចមានឈ្មោះប្រកួតទៀតណានេះសប្តាហ៍នេះ បាទបង បាទគេហៅថាលេខបាត់ឈឺសាច់បន្តិចបាទគឺសង្វៀនមូរបស់ Boost Strong ស្ថានីយ៍ទូថោន បាទ ដឹងប៉ះណាគេអត់ បាទមលីខ្លះផាបង ម៉ាលីខ្លាផាកូនសិស្សរបស់លោកគ្រូសុកសមាលីនិងគ្រូអេបថង បាទ បាទមិនដែរបើសពោះសមត្ថភាពដៃគូសប្តាហ៍នេះ គាត់ល្អគាត់ល្អដូចគ្នាបង អូដូចគ្នា គាត់ក៏ល្អខ្ញុំទៅគាត់មុននឹងឡើងប្រកួតក៏គាត់ហាត់ដូចគ្នា បាទបាទបាទ តែតឡើងលើរិញបានដឹងថាអ្នកឈ្នះអ្នកណាឈ្នះណាចាញ់ បាទសរុបមកដល់ពេលនេះកុំកុំបានប្រហែលប្រកួតហើយ 25ប្រកួតបង 25ប្រកួតឆ្លងកាត់វិញ្ញាសាយខ្លះដូចជាកង់ជំរាមកង់អីបាទ កងចេញព្រាមទៅវាយហើយសប្តាហ៍មុន ទុំវាយហើយសប្តាហ៍មុនបាទមិនដែរអាកង់ជំរាមជាមួយនឹងកង់ធម្មតាគិតថាមួយណាឆ្ងាញ់ជាង កងចេញព្រាមឆ្ងាញ់ជាង ឆ្ងាញ់ជាងមកពីយើងចូលចិត្តកណ្ដាប់ដៃទេឬមួយក៏យ៉ាងម៉េចដែរ ខ្ញុំទៅខ្ញុំចំពោះខ្ញុំកងចេញព្រាមបានកងធំក៏បានដែរ មិនរើសវិញ្ញាសាទេ រៀបឲ្យវាយកងអីក៏បានដែរ បាទនេះទឹកចិត្តជាអ្នកប្រយុទ្ធតែម្ដងបាទ ឲ្យក៏វាយដែរឲ្យតែស្ថានីយ៍ដាក់ឲ្យវាយ អូយយ៉ាលយតែម្ដងកុំនៅសល់ប្រហែលគីឡូទៀតព្រោះម៉ាញ់មិនឃើញពងធ្វើគីឡូ ខ្ញុំពីព្រឹកខ្ញុំថ្លឹងនៅសល់6គីឡូ អូ 6គីឡូខ្ញុំរត់សល់អស់3គីឡូនៅ3គីឡូ សល់3គីឡូទៀតអូដូច្នេះជាបញ្ហាលំបាកទេក្នុងខែនេះឬមួយក៏យ៉ាងម៉េចដែរក្នុងការធ្វើ អត់ គីឡូ លំបាកអីបងព្រោះអីខ្ញុំហាត់ពេញធ្វើគីឡូស្រួល អូហាត់ពេញតែម្ដង បាទ បាទកុំដូចជាសកម្មក្នុងក្លឹបតែដូចជាអត់សូវឃើញថាទៅក្លឹបទៅអីឬមួយក៏ឃ្លីបពីក្លឹបយូរថ្ងៃនេះអត់ទេណា ខ្ញុំដើរដើរខ្ញុំទៅខ្ញុំនៅតែក្លឹបហាត់ចប់ដេកហាត់ចប់ស៊ីបាយដេកហាត់ចប់ស៊ីបាយដេក បាទនេះជាអ្វីដែលបងប្អូនចង់ឃើញចង់បានពីកីឡាករគឺថាវឹកហាត់ឲ្យពេញហើយជាពិសេសគឺវាយឲ្យល្អតែម្ដងបាទយល់យ៉ាងណាដែរចំពោះសមត្ថភាពរបស់ខ្លួនឯងមួយរយៈក្រោយនៃការប្រកួតនេះ ខ្ញុំសមត្ថភាពរបស់ខ្ញុំឡើងមកកម្រិតទៀតហើយបងខ្ញុំមើលសមត្ថភាពខ្លួនឯងប្រហែលជាខ្ទង់60% បាទ អត់ទាន់ឡើងខ្លាំងដូចគេតែខ្លួនឯងខ្ញុំដឹងសមត្ថភាពខ្លួនឯង អូខេ ប្រហែលជាខ្ទង់60% បាទដូច្នេះបើយើងចេះថ្លឹងថ្លែងសមត្ថភាពខ្លួនឯងចេះសង្ឃឹមថាយើងនឹងរកវិធីកាន់តែល្អវិវត្តខ្លួនឯងកាន់តែលឿន បាទ បាទហើយស្របពេលដែលក្នុងក្លឹប Falcon នេះគឺគីឡូរបស់កុំក៏ជាគីឡូដែលត្រូវប៉ាន់ដែរ បាទ មានឱកាសច្រើនបាទមានអីនិយាយទៅកាន់ដៃគូសប្តាហ៍នេះក៏ដូចជាបងប្អូនដែលរងចាំទស្សនាសង្វៀន Boost Strong King of the Ring ទេ សូមផ្ដាំទៅដៃគូម៉ាលីខ្លះថាខំប្រឹងបុកហាត់ទេបងហើយឡើងប្រកួតអស់លទ្ធភាពដូចគ្នាឈ្នះចាញ់លើរេញបងហើយផ្ដាំទៅពុកម៉ែបងប្អូនផងបាទរីគីអកូនប្រុសខ្ញុំផងបាទរីគីកុំកុំ បាទអរគុណច្រើនជួបគ្នាលើសង្វៀន Boost Strong King of the Ring ជួបគ្នាលើសង្វៀនប៊ូស្រងកងចេញហៀម អីយេ